Yummy. She drinks milk every 4 hours. You see her eye is closing because she's sleepy. បាទជំរាបសួរពុកម៉ែបងប្អូនទាំងគ្នាបាទមកជួបខ្ញុំសាជាថ្មីបាទដោយសារមួយរយៈនេះបានចេញវីដេអូដោយសារបងប្អូនដឹងស្រាប់ហើយថាប្រទេសជាតិយើងកំពុងតែជួបបញ្ហាចំនួនព្រំដែនជាមួយនឹងចៅសៀមបាទហើយបងប្អូនទាំងខ្ញុំទាំងគេតាមដានព្រំដែនគឺទាំងឃើញទៅវាគួរឲ្យសំណោះសំណោចដល់បងប្អូនជាជនយើងដែលជាជនភៀសសឹកក៏ដូចជាអាណិតដល់បងប្អូនដែលជាទាហានជួរមុខបាទដែលកំពុងតែច្បាំងនៅឯព្រំដែន ហើយយើងនឹងស្រាប់ហើយបាទប្រទេសជាតិយើងកំពុងអញ្ចឹងខ្ញុំអត់សូវចង់ចេញវីដេអូប្រហែលទេបាទតែដោយសារកុំឲ្យតាដាច់យូរបាទដាច់បងប្អូនភ្លេចអញ្ចឹងទៅក៏ឆ្លៀតចេញវីដេអូខ្លះទៅបាទមិនតិចតិចទៅអញ្ចឹងកុំឲ្យបងប្អូនភ្លេចហើយក៏ក៏ឆ្លៀតបាទក៏សូមជូនពរដល់បងប្អូនកងបងបងកងទ័ពដោយបងប្អូនមានសឹកបាទជួបតែសំណាងល្អបាទហើយថ្ងៃនេះដែរនេះមកជួបមួយនឹងចាណាមនឹងបាទហើយនឹងលំផាត់នៅឯសួនសត្វភ្នំតាម៉ៅបាទ ហើយវីដេអូនេះដែរចេញនេះចេញគាត់ថាឲ្យបងប្អូនធូរអារម្មណ៍ពីខាងនោះខ្លះឆ្លៀតមកមើលនេះបន្តិចហើយក៏យើងងាកទៅខាងបងប្អូនវាសឹកក៏ដូចតាមដាននៅព្រំដែនបន្តទៀតបាទហើយលំផាត់បងប្អូនឃើញតែពងបើនេះបាទបើបើបដើងួយដេកបដើបើបដើងួយដេកបដើបាទបងប្អូនមើលទៅចាំមើលបាទតិចទៀតបើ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 អញ្ចឹងភ្នែកបាត់តែមកបាត់បាត់ហើយរៀងថាឃ្លានកេះក៏បើទៀតដោយបងប្អូនមើលមកបើបើបងប្អូនចាំមើល បាទតិចទៀតបិទភ្នែកតិចទៀតងុយដេកដេកអញ្ចឹងគេឃ្លានណាតែឃ្លានទោះបីងុយដេកមិនក៏ដោយបាទងើបមកបើដែរបាទហឹមទៅហើយតែបងប្អូនមើលភ្នែកបិទភ្នែកបាទងក់ទៅ She drinks អញ្ចឹងទៅហើយ every 4 hours. ទៅហើយទៅហើយ You អូ see her លក់ eye is ហើយបាទ closing because បិទ she's ភ្នែកងុយដេកហ៎ដេកឈរចេះចុះទៅមិនបើគ្នាងុយដេកហើយបាទ អញ្ចឹងវីដេអូនេះក៏ទៅឲ្យបងប្អូនបានទស្សនាលេងតិចបន្តួចបាទធូរអារម្មណ៍ខ្លះបាទពីការនៅហត់រៀបចំនៅអីវ៉ាវ៉ាន់ជនភៀសសឹកសម្រាប់ជួយជនភៀសសឹកក៏ដូចជាការតាមដាននៅព័ត៌មានព្រំដែនយើងបាទអញ្ចឹងអឺជាចុងក្រោយនេះខ្ញុំអត់មានរឿងទៅថាត្រូវនិយាយអីច្រើនជាមួយនឹងវីដេអូនេះច្រើនទេបាទខ្ញុំក៏សូមជូនពរបាទជូនពរដល់បងបងវរៈកងទ័ពនៅជួរមុខក៏ដូចជាបងប្អូនជនភៀសសឹកបាទសូមឲ្យមានសុខសុវត្ថិភាពទាំងអស់គ្នាបាទហើយជាពិសេសបងបងកងទ័ពសូមឲ្យឈ្នះអស់មានសត្រូវប្រយុទ្ធឈ្នះចោលសៀមឈ្លានពានទឹកដីយើងបាទចឹងសូមឲ្យបងប្អូនទាំងអស់ទូទាំងប្រទេសបាទចូលរួមរួមគ្នាបាទការពារទឹកដីយើងក៏ដូចជាប្រទេសជាតិយើងដើម្បីឲ្យស្នើបង្ហាញឲ្យប្រទេសពិភពលោកដឹងថាយើងត្រូវបានការឈ្លានពានពីប្រទេសសៀមបាទពីចោលសៀមចោលថៃហ្នឹងបាទហ្នឹងហើយចឹងអរគុណច្រើនបាទចំពោះការតាមដានវីដេអូខ្លីៗនៅថ្ងៃនេះហើយក៏មិនអាចនិយាយអីបោះក្បាយច្រើនដែរបាទសូមអរគុណច្រើនបាទចាំជួបគ្នានៅពេលណាដែលស្រុកយើងរៀងសានត្រានតិចខ្ញុំនឹងចេញវីដេអូរៀងសប្បាយសប្បាយជាងនឹងទីបាទអរគុណច្រើនបាទបាទជំរាបលាបាទ She's sleepy.